ដីលំនៅឋានចំនួន49ហិកតានិងដីសម្រាប់កសិកម្មដែលមានចំនួន787ហិកតារបស់បងប្អូនប្រជាពលរដ្ឋទាំង617គ្រួសារស្ថិតនៅក្នុងភូមិស្វាយដូនកែវ1និងភូមិកំប៉ាងឃុំស្វាយដូនកែវស្រុកបាកានខេត្តពោធិ៍សាត់ត្រូវបានមន្ត្រីជំនាញក្រមទី4របស់មន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តប្រជុំផ្សព្វផ្សាយប្រកាសកំណត់តំបន់វិនិច្ឆ័យចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធជាលើកដំបូងនាព្រឹកថ្ងៃទី11ខែកុម្ភៈឆ្នាំ2019នៅវត្តពោធិវង្សលោកលៀមប៊ុនរឿនប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តបានបញ្ជូនមន្ត្រីបច្ចេកទេសចុះមកវាស់វែងដីធ្លីជូនប្រជាពលរដ្ឋទាំងពីរភូមិបានជម្រាបជូនថាយោងតាមអនុក្រឹត្យលេខ46អនុក្របកចុះថ្ងៃទី31ខែឧសភាឆ្នាំ2002របស់រាជរដ្ឋាភិបាលកម្ពុជាស្ដីពីនីតិវិធីនៃការកសាងប្លង់សុរិយោដីនិងសៀវភៅគោលបញ្ជីដីធ្លីនោះមន្ទីរបានបញ្ជូនមន្ត្រីបច្ចេកទេសចុះវាស់វែងនិងប្រមូលទិន្នន័យក្បាលដីរបស់បងប្អូនប្រជាពលរដ្ឋដែលមានដីស្ថិតនៅក្នុងភូមិគោដៅទាំងពីរដែលបានចាប់ដំណើរការដំបូងរបស់ឃុំស្វាយដូនកែវដើម្បីអនុវត្តតាមខ្លឹមសារនៃអនុក្រឹត្យនិងសេចក្តីប្រកាសនេះគណៈកម្មការរដ្ឋបាលខេត្តសូមជម្រាបជូនបងប្អូនជាម្ចាស់ដីនិងអង្គភាពពាក់ព័ន្ធដែលមានការពាក់ព័ន្ធនឹងក្បាលដីនេះមេត្តាចូលរួមស្ដាប់ការបញ្យលណែនាំពីមន្ត្រីជំនាញបំភ្លឺលើរាល់សំណួរនិងចម្ងល់នានាទៅតាមផ្លូវច្បាប់ជាមួយគ្នានោះសូមឲ្យបងប្អូនជាម្ចាស់ក្បាលដីទាំងអស់នៅក្នុងភូមិចូលរួមបោះបង្គោលព្រំក្បាលដីបើម្ចាស់ក្បាលដីមានទំនាស់សូមសម្របសម្រួលនិងដោះស្រាយឲ្យបានចប់សព្វគ្រប់ដោយភ្ជាប់មកជាមួយនៅសៀវភៅគ្រួសារអត្តសញ្ញាណប័ណ្ណនិងឯកសារផ្សេងៗមកជាមួយផងដែរលោកជេងឡៃអភិបាលរងខេត្តតំណាងអាយដាមម៉ៅធនិនអភិបាលលក្ខណៈអភិបាលខេត្តបានថ្លែងដោយសង្ឃឹមយ៉ាងមុតមមថាបងប្អូនជាម្ចាស់ដីនិងអ្នកពាក់ព័ន្ធពិតជាអនុវត្តទៅតាមអនុក្រឹត្យនិងសេចក្តីប្រកាសរបស់រដ្ឋបាលខេត្តពិតជាចូលរួមបំពេញកាតព្វកិច្ចជាមួយនឹងមន្ត្រីជំនាញទាំង5ដំណាក់កាលដូចជាដំណាក់កាលត្រៀមរៀបចំប្រតិបត្តិការបច្ចេកទេសបិទប្រកាសផ្សាយសម្រាប់លើឯកសារវិនិច្ឆ័យសម្រាប់ពិនិត្យនិងចុងក្រោយចុះបញ្ជីចេញប័ណ្ណនិងចែកប័ណ្ណជូនម្ចាស់ដីជាមួយគ្នានោះលោកក៏បានជម្រាបជូនដែរថារាល់ការចូលកាន់កាប់មិនត្រឹមត្រូវតាមច្បាប់ឬមិនប្រក្រតីលើអចលនវត្ថុដែលជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋឬទ្រព្យសម្បត្តិឯកជនរបស់រដ្ឋដែលមិនស្របតាមមាត្រា17មាត្រា18និងមាត្រា19នៃច្បាប់ភូមិបាលជាបទល្មើសព្រហ្មទណ្ឌលោកបានជម្រាបជូនថាការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធគឺជាផ្នែកមួយក្នុងចំណោមកិច្ចការជាច្រើនរបស់រាជរដ្ឋាភិបាលដែលបង្ហាញពីការយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋនិងបង្កើនសវត្ថិភាពលើការកាន់កាប់ប្រើប្រាស់គ្រប់គ្រងបែងចែកដីធ្លីនិងសិទ្ធិសេរីភាពក្នុងការអភិវឌ្ឍសេដ្ឋកិច្ចគ្រួសារ។